ជនជាទីមេត្រីស្វាគមន៍ជាថ្មីជាមួយនឹងនាទីសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលខណៈនេះផងដែរសូមលោកអ្នកបងប្អូនអារម្មណ៍ទៅតាមដានទស្សនាជាមួយនឹងសិល្បៈបរទេសវិញម្ដងគឺយើងលើកយកពពាន់ទៅនឹងតារាចម្រៀងស្រីគឺនាងហ៊ីយុនអាបានបង្ហោះសារជាលើកដំបូងនៅក្នុងបណ្ដាញសង្គម Instagram ក្រោយពីត្រូវបាន Cops Entertainment បណ្ដេញចេញតារាចម្រៀងស្រីហ៊ីយុនអាបានបង្ហោះសារជាលើកដំបូងចាប់តាំងពីត្រូវបានដកចេញពី Cops Entertainment បន្ទាប់ពីមានពាក្យចចាមរាមថានាងបានងាកទៅចុះកងត្រាជាមួយនឹងអោកវិញហ៊ីយុនអានិងអ៊ីដុនសមាជិកក្រុម Pentagon ត្រូវបាន Cops Entertainment សម្រាប់ដកចេញបន្ទាប់ពីដឹងថាអ្នកទាំងពីរមានទំនាក់ទំនងស្នេហាជាមួយគ្នាបើទោះបីជាលេចឮនៅដំណឹងថាថ្មីថ្មីនេះហ៊ីយុនអាបានចុះកងត្រាជាមួយនឹងអោកប៉ុន្តែនាងហាក់បីដូចជានៅស្ងៀមស្ងាត់ដោយបានបញ្ជាក់ពីផែនការអនាគតរបស់នាងឡើយតាមរយៈការបង្ហោះសារនៅលើបណ្ដាញសង្គម Instagram មុននេះបន្តិចហ៊ីយុនអាបានបង្ហាញពីការគាំទ្រដល់អាល់ប៊ុមថ្មីរបស់ Pentagon និងរូបដែលនាងថត model ឲ្យទស្សនាវដ្ដី Allure គាត់បញ្ជាក់ផងដែរថាទោះបីជាតារាស្រីរូបនេះត្រូវបានបណ្ដេញចេញពី Carp Entertainment ក៏ដោយប៉ុន្តែអ្នកគាំទ្ររបស់នាងមិនអស់សង្ឃឹមឡើយដោយពួកគេបានបង្ហាញភាពរីករាយខ្លាំងនៅពេលដែលឃើញហ៊ីយុនអាបង្ហាញខ្លួនជាថ្មីនៅលើបណ្ដាញសង្គម Instagram